ម្ពុជានិងរុស្ស៊ីបានពិភាក្សាគ្នាលើការប្រើប្រាស់ថាមពលនុយក្លេអ៊ែរសម្រាប់ប្រើប្រាស់ដោយសន្តិភាពថាមពលនុយក្លេអ៊ែរគឺជាថាមពលមានគុណភាពល្អសម្រាប់វិស័យអគិសនីនិងវិស័យថាមពលដើរដោយប្រេងធ្យូងថ្មនិងវារីអគិសនីជាដើមប៉ុន្តែនុយក្លេអ៊ែរក៏អាចប្រើប្រាស់ក្នុងគោលដៅអវិជ្ជមានផងដែរដូចជាការផលិតអាវុធនុយក្លេអ៊ែរដែលមានការបំផ្លាញអន្តរជាតិខ្ពស់នៅព្រឹកថ្ងៃទី17សីហានេះក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចេរភាពបានរៀបចំកិច្ចប្រជុំលើកទី1នៃក្រុមការងាររួមកម្ពុជារុស្ស៊ីសម្រាប់សម្របសម្រួលកិច្ចសហប្រតិបត្តិការក្នុងការប្រើប្រាស់ថាមពលនុយក្លេអ៊ែរសម្រាប់បម្រើឲ្យគោលបំណងសន្តិភាពដែលប្រព្រឹត្តទៅក្រោមអធិបតីភាពរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចេរភាពអាចឧត្តមសាយសំអល់និងអាចអគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីប្រចាំកម្ពុជាអាចឧត្តមឌីមីទ្រីជ្វីតកូវក៏បានអញ្ជើញចូលរួមផងដែរកិច្ចប្រជុំលើកទី1ដែលផ្ដោតលើបញ្ហាធម្មពលនុយក្លេអ៊ែរនេះក៏មានការចូលរួមពីលោកអ៊ីងងស៊ីម៉ូណូនាយកក្រុមហ៊ុនរូសាតូមអាស៊ីនៃបណ្ដាញរូសាតូមអន្តរជាតិនិងជាអនុប្រធានទទួលបន្ទុកតំបន់អាស៊ីអាគ្នេយ៍នៃសាជីវកម្មធម្មពលបរមាណូរដ្ឋរូសាតូមរុស្ស៊ីនិងដោយមានអ្នកចូលរួមទាំងភាគីកម្ពុជានិងរុស្ស៊ីសរុប39នាក់គោលបំណងសំខាន់នៃកិច្ចប្រជុំនេះគឺដើម្បីពិភាក្សានិងពិគ្រោះយោបល់ទៅលើការអនុវត្តអនុសរណៈនៃការយោគយល់ចំនួន3រវាងក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចេរភាពនិងសាជីវកម្មធម្មពលបរមាណូរដ្ឋរូសាតុមដែលបានចុះហត្ថលេខាកន្លងមកពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការកម្ពុជារុស្ស៊ីក្នុងការប្រើប្រាស់ធម្មពលនុយក្លេអ៊ែរសម្រាប់បម្រើឲ្យគោលបំណងសន្តិភាពនេះឱកាសនោះដែរព័ត៌មានពាក់ព័ន្ធមួយចំនួនត្រូវបានបង្ហាញឡើងដោយភាគីរុស្ស៊ីដើម្បីជាមូលដ្ឋានចំណេះដឹងសម្រាប់កិច្ចពិភាក្សាបន្តដូចជាវត្តអន្តរជាតិនុយក្លេអ៊ែរការសាងសង់មជ្ឈមណ្ឌលព័ត៌មានការរចនានិងសាងសង់រោងចក្រថាមពលនុយក្លេអ៊ែរនិងមជ្ឈមណ្ឌលស្រាវជ្រាវរ៉េអាក់ទ័របរិការសម្រាប់ការគ្រប់គ្រងសំណល់វិទ្យុសកម្មការអប់រំនិងបណ្ដុះបណ្ដាលជាដើមទន្ទឹមនឹងនេះដែរភាគីកម្ពុជាក៏បានលើកឡើងពីការសាងសង់មជ្ឈមណ្ឌលព័ត៌មាននុយក្លេអ៊ែរនៅកម្ពុជាការប្រើប្រាស់វិទ្យុអេសូតូបការប្រើប្រាស់បច្ចេកវិទ្យានុយក្លេអ៊ែរក្នុងវិស័យវិទ្យាសាស្ត្រកសិកម្មនិងឧស្សាហកម្មព្រមទាំងការបណ្ដុះបណ្ដាលធនធានមនុស្សនិងជំនាញបច្ចេកទេសជាដើមមិនតែប៉ុណ្ណោះភាគីទាំងពីរក៏បានពិភាក្សាគ្នាស៊ីជម្រៅទៅលើសេចក្តីព្រាងនៃកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសហព័ន្ធរុស្ស៊ីលើកិច្ចសហប្រតិបត្តិការក្នុងការប្រើប្រាស់ថាមពលនុយក្លេអ៊ែរសម្រាប់បម្រើឲ្យគោលបំណងសន្តិភាពនៅព្រឹកថ្ងៃទី18សីហាឆ្នាំ2016ក្រុមការងាររួមនេះនឹងធ្វើទស្សនកិច្ចសិក្សានៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដើម្បីពិនិត្យទីតាំងរៀបចំមជ្ឈមណ្ឌលព័ត៌មាននុយក្លេអ៊ែរគូរំលឹកថាគម្រោងបង្កើតរោងចក្រនុយក្លេអ៊ែរត្រូវបានចុះហត្ថលេខានៅក្នុងកិច្ចពិភាក្សារវាងសម្ដេចតេជោសែននាយករដ្ឋមន្ត្រីកម្ពុជាជាមួយនឹងឯកឧត្តមឌីមីទ្រីមេតរេដេវនាយករដ្ឋមន្ត្រីរុស្ស៊ីក្នុងអំឡុងពេលដំណើរទស្សនកិច្ចនៅកម្ពុជាកាលពីខែវិច្ឆិកាឆ្នាំ2015